บองปูนรวมจีดจิตที่กรุประพานปฏิการและขนมเมียตุภูมิระบายเมียกำดาวกันแต่คลังแน่นแต่หายดูชนะเมียตีขมายกรอกลางจำใบเต้าแต่ละสเตสมาในบองปูนรวมจีดอ้อยน้อมขณีเงือกลางหายมือเลยจำปัญหาผมรู้น้อมขณีปรังไพรช่วยโรคน้ำนักสลายช่วยสร้อยสร้างเมียดากรรมจีระบายเมียอ้อยบานรู้ที่อำเภอขมัดจีดในปูบำพลายจีดแต่บองปูนบางสกอลหนึ่งบานคืนจะเรียงรอทนายสลับหายขยมนี่ยมาลอยจมลอยจมีบองปูนพุทธเจียมดังถากยมจองสันดาลตุลือบกลนาลูกหายจะเรียงรอทนายปีลบางทนายลางแต่บองปูนบานแคบอารมณ์ตุลือเอาไว้แต่ในจมวิงครูนบองปูนได้หรือเปล่าบองปูนพุทธเจียมบานเคยนักบานจูบลงไปหารอบซับจมพูกนึกปีมุกบองโอนเหมือนขานไปหาทมถมจมบองคือระบอบครุบกรงนึกนองระบอบดิริชานหนแสนบานเพื่อเอาให้สังคมปริยากะเงียนเพียบการตั้งนึกนองเจ็ดระบอบไปเจ็บรอดโต้ใจไกรกรอบกว่าปรึกกว่าลงเย็ดทีปรุยมันดังตรอกเอาไว้โยกมองมันเป็นกระแพระบอบกรุตาในกำปองเสร็จเคลียนเมียนบองโอนมวยจำนวนได้เมียนน้ำตุนอาจหนึ่งตัวโรคซีโลดูหนึ่งทีบาลุก็น้อมขณีเดือโรคฤทธ์ก็กายแล้วก็ไล่จักสำรามดำไปสวายโรคจำในห้าได้กีบอกเจ้ายกโมตุตูตีนดำไปโรบองโอนละได้จัดกัดเกยกัดขมักต้องกุยจำสมตีนที่สับราชชนตามที่สร้างตามที่ประชุมชนกรอนบานประมันได้เป็นตัวเยาตัวติงจำในจำนกคลัดมองประตูเตียนเมียนบองปูนมือจำนวนผมบานชั่วประเจหนึ่งครุใช้เสียงดาวตุกใช้บอลจองกาประปีตเนียเกียดาวปีนเนียนวิบัตหนึ่งมันจะยุลปีเรื่องจองกาประปีตเนียเกียนี่บังโลกองหายดาวปีตเนียเกียเตียบมโนรกไว้ซ่องตเนียเกียมันบานก็เต้าตะเนียกีรุบโอ้ยกได้ทีออกดีครวนดูชนะดำใบรัวก็เต้าตะช่วยจำนาสรกตัวรอกลุกพลกรรมในปฏิจจคางมีในปฏิเสียมปฏิมาเลซีปฏิสหมุรีปฏิกุเรตังสมงหลักนี้คือสาวกนิยตกรรมในปิจิตรไม่ครีกรอนโคลรบอบเดลชาคอนเซนต์ต่อไปหายตามประเทศในปีกีบรอดทำไมได้บ้านผู้จำนาสรกตุลุกพลกรรมในบริเวณเมียนจิตปีเลียนเนี่ยต่อหายนี่เหมือนแมนบางแห่งถ้าไปเชี่ยบรอดทำไมสบายจัดนุ่งผู้จำนาสรกตุลุกพลกรรมในบริเวณตีวิจิกาปุตเตงตีดังขยมยืงมันเป็นจัดจังปีปฏิคลุนหายตัวโรคซีชั่วในปฏิปีนุลายนิจิมหาติรุณกรรมทางเพลชัดดอกสหาวมพดนามวยใบกีปดัยปีประปนชวนใบปีมาได้ปกชวนใบปีโกนโต้โต้จะถูกใบดวงกลิ่มกรรมเหมือนไทยเป็นจับไม่อย่างตีกาตัวถูกเชื่อมกิจจ์จนมรดิยืนชีกุลก่อมันต้องมีสำนางจิตที่เป็นจับในปุถังกายมรดิหนุ่มตีคืออยู่ฉันจะจูบเรื่องการมืองี้มือเท่าปีสำนักเท่ากายบริเวณนักเชียร์ราบกาได้ยืนชีพชีพปลอดทุกชนะสลบบานซ้อมปริงลุจูตุลุกพลกรรมแล้วปฏิบัติในนี้อยู่บานจูบนั่งอภิษฎรอบโรยชมพูเมียนการรถเกิดปีปุริกนักเชียร์สลบเกิดได้ตามจับยืนครุบปิลครุบตีกันไหลในที่ครับผู้ยืนเราตำรวจไทยชี้ประมาทหนึ่งวีทุบาทมินปรุงแดนหลักแต่กุศลได้ผู้ยืนบ้านเราสกปรกฉบับหนึ่งบ้านตะตูตกเสาขมินปรุงแดนแบบนี้ตัวหาไอนายกรัฐมนตรีทำไมเดริชานนท์แสนใบเกียรติยิ่งถ้าที่บ้านโรคการนี้ไอบองโผล่เมียนการนี้เพื่อเลิกบ่อรถติดหายเดริชานี่บ้านมันแทนที่ฐานเราคงลูกนี่ปฏิหน้าก็เมียนปีเกียปรอดด้วยชำนาญรบตัวรบซี่ถือการนี้เราปฏิหน้าตีได้ยืงเขาแต่วีห้ามอดนี่ยีตัวรู้ใบอัดใจยินขมักติดจิตถามว่าชีกาจะแสดงปีเกียปรอดเราปฏิหน้า
គឺអាចចេញទៅរកការងារនៅប្រទេសក្រៅបានអញ្ចឹងមែនតែគេទៅតាមមុខជំនាញតាមចំណេះដឹងផ្សេងៗនិងទៅតាមផ្លូវច្បាប់ត្រឹមត្រូវតែពួកយើងជាជនដាច់ពោះបាយបើនៅក្នុងស្រុកប្រពុះនិរិឆានដឹកនាំប្រទេសគិតតែពីអំពើពុករលួយនាំគ្នាស៊ីចាក់ច្រាស់មិនគិតបង្កើតការងារឲ្យបានគ្រប់គ្រាន់សម្រាប់ពលករក្នុងស្រុក ហើយបែរជាមកបន្ទោសនឹងមើងងារពីជាប្រជាជនឯងទៅវិញបើនិយាយអចំពួកអ្នកដឹកនាំប្រទេសកម្ពុជាសព្វថ្ងៃនេះគ្មានសមត្ថភាពក្នុងការដឹកនាំប្រទេសទេគឺគ្រាន់តែជាក្រុមចោរឆ្លងអំណាចរួចហើយប្រើក្រោមមុខជាទេវតាថាមកជួយរកសន្តិសុខជូនសង្គមទៅវិញ ដូច្នេះសម្ដីរបស់ពួកមេបោកទាំងនេះយើងជាប្រជាពលរដ្ឋខ្មែរមិនអាចទទួលយកបានទេទន្ទឹមនឹងប្រជាពលរដ្ឋខ្មែរជាមួយជំហានប្រទេសស្ទើរអត់បាយស្លាប់ស្រាប់តែកូនរាជឆានហ៊ុនសែនគឺហ៊ុនម៉ាណីបង្កើតគំនិតបោកប្រជាពលរដ្ឋខ្មែរធ្វើក្រមាវែងជាងគេនៅលើពិភពលោកមានបណ្ដោយដល់ទៅ1000ម៉ែត្រ ហើយបញ្ចូលក្នុងបញ្ជីកំណត់ត្រាមួយអាចបំលែងកំណត់ត្រាឯកតកកម្មពិភពលោកនេះបានបង្ហាញឲ្យឃើញថាពូជត្រកូលហ៊ុននេះតាំងពីអូររហូតដល់កូនគឺមានកំណត់មកវាខ្មែរនៅគ្រប់ករណីទាំងអស់កាលពីមុនកន្លងមកហ៊ុនម៉ាណីបានផ្ដើមកំណត់ធ្វើនំអន្សមយ៉ាក់ម្ដងហើយតែយើងសុំសួរ ទៅកូនបីសាយហ៊ុនសែនថាតើវាមានប្រយោជន៍អ្វីទៅដែលអ្នកឯងបានយកវត្ថុធាតុដើមរបស់ខ្មែរហើយយកទៅធ្វើឲ្យខុសមៀតខុសទម្លាប់បែបនេះនេះគ្រាន់តែជាល្បែងរបស់ពួកអ្នកឯងធ្វើឡើងដើម្បីតែបោកប្រជាពលរដ្ឋខ្មែរមួយចំនួនដែលមានគំនិតទន់ខ្សោយតែប៉ុណ្ណោះចុះបញ្ហាធំៗមួយកំណត់ទៀតមិច ក៏មិនគិតធ្វើផងឬមួយណែឯងធ្វើនេះចង់លាក់បំបាំងនៅរឿងអាស្រូវដែលសង្គម Facebook បានលាតត្រដាងពីចរិតពីរបស់ឯងដែលបានបំពេញទៅលើនារីទន់ខ្សោយឬបើឯងពូកែមែនគួរណាស់តែឯងចូលទៅប្រឡូកក្នុងវិស័យការពារអំពើពុករលួយផ្សេងៗ ការកាប់បំផ្លាញព្រៃឈើដែលឪពុកឯងបានសន្យាថាកាត់ក្បាលបើកាលណាការពារព្រៃឈើមិនបានឥឡូវនេះព្រៃឈើរលីអស់ហើយតើឯងដឹងដែរឬទេចុះបញ្ហាទ្រាសាតែកសិករខ្មែរធ្វើកសិកម្មពឹងទៅលើមេឃនោះមិនក៏ឯងមិនទៅចូលរួមជាមួយនឹងក្រសួងកសិកម្មជួយជីកប្រឡាយទឹកជូនប្រជាកសិករ ធ្វើស្រែបានពីរឬបីដងក្នុងមួយឆ្នាំទៅម្យ៉ាងទៀតបើឯងមានថវិកាហូរហៀរមិនក៏មិនធ្វើកម្មាខ្មែរធម្មតាចែកជូនបងប្អូនប្រជាពលរដ្ឋក្រីក្រម្នាក់មួយទៅបើឯងចង់សំដែងធ្វើនំអន្សមយ៉ាក់មិនក៏ឯងមិនធ្វើនំអន្សមធម្មតារួចចែកជូនប្រជាពលរដ្ឋបរិភោគក៏បានគ្រប់គ្រាន់ទៅនិយាយរួមមកវិញឃើញថាប្រកូលហ៊ុននេះ ពូកែតែខាងបំផ្លាញជាតិលួចជាតិគ្រប់វិស័យនិងបោកប្រជាពលរដ្ឋវិវកនៅគ្មានការរៀនខ្មាស់អ្វីតទៅទៀតនោះដូច្នេះម្ដងដំណើរការនេះបងប្អូនរួមជាតិត្រូវតែប្រកាន់នូវគោលជំហររឹងមាំមិនត្រូវចាញ់បោកពូកបាត់ជាតិនេរីឆានត្រកូលហ៊ុននេះតទៅទៀតទេបើបងប្អូននៅតែមានជំនឿថារបបនេរីឆានហ៊ុនតែនេះអាចកែប្រែគំនិតមកដឹកនាំប្រទេស ទៅរកលទ្ធិជាតិបតៃនោះទៅមិនរួចឡើយដូចឥឡូវនេះនេរីឆានហ៊ុនសែនបានសន្យានឹងយុវជនថាជាថ្មីថាបើគូក្បត់ពីសម្ដីគូសូមឲ្យក្មួយធ្វើបាតកម្មតម្លាក់គូចុះក៏ហកទៀតហើយនេះបោកហើយបានដល់ដៃហើយនេរីឆាននេះនឹងប្រែកលាស់ថាត្រូវតែកំទេចចោលអាណាហ៊ានងើបធ្វើបាតកម្ម ដូចដែលវាបានធ្វើក្នុងពេលកន្លងរួចមកហើយលោកអីម្ល៉េះហើយផ្លូវមានតែមួយគឺជាប្រដ្ឋខ្មែរទាំងអស់គ្នាត្រូវតែងើបឡើងចាប់
tiên co viên tùm lại cho kỳ đồn ấy đau ca mình tự bọc cho nó của ông rô viên ở sọc vì lúc này, ông đã chết bán lời cho chú mùi lần kia bọc mai dương hào cứ phụ tìm vẹn chú dương chưa tầm nào của kỳ về lõ ấy đi đi chàng chết mần lộ chết bọc lại chết đã chết sự kỳ vẹn ạc rõ phụ tìm vẹn nâng bà ra mục viên chẳng phút mần khan lời nhìn nhé tôn tư phụ các bạn chết thì khi ông chết hoàng xa vết chú khám ai thì bộc lô rết liên chú bọc ổn sắp thì rất mê lý giả ta ra đâm rịch đau sẽ kể đây gửi bảo phán nâng xung lãnh nâng xung mập xôm ơ khôn là bàn giới kết sắp xung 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 việc kia nâng xa vết chú khám ai thì bộc lô chết chí gửi bảo phán nó xong mà phê ngay tiết có nâng đo ngay bọc nào ta nát đi thông mùi ai bà ta nâng niên phơ tịch ca rung chô rung chua là vây ca láng thế nó tới đôi chiếc miên đây bà rồi à khóa người bàn tiêm chiên prua rồi sầm rập tút tôi ở nhà nó thay thì đắp các cái nào sai đi còn những chiếc ngay khuôn cùng lúc đi xăm để cả thời khiết lúc mình đắp cam lầy là mặt tệ mà hà chuẩn tu tàu chưa thả chiếc na đáy rồi ớt bát rồi bò à hôn khóa rứa rồi cô chẳng rai bò bia rồi muốn thay thì đắp các cái nào bị bẩn đắp rồi mùi mình phần màn thái lâu mình đã cảm lấy bàn thơ xung phía chỉ ngồi nâng ạp nhẹ nhẹ dùn người rụp đòi ạ dùn đi bàn chủ trích xua xung nua tiệm phân nâng rồi bài ca rồi bỏ Global Witness đầy tì ẩm phở phúc rồi lùi chế phở phân rồi cả thuật ra rồi bỏ thật cổ khùn cứ xua nâu xung nua đã bằng khóm là lâu mình đã trâu tài tọp tốt chìa đằng thá tiệm ạ thơ ở lâu บางกรณ์เราก็มั่งกล้าข่าวอีตรโกลดำเนินเอตโกลคลังนุกกระดาวรถเนียงและบางสุดาบัตสมเพียรบอลลูมันเล็กแกมไรจมวยหนึ่งอาจบาลยืนคูนขมายหนุ่มหายรถเนี้ยในอาจวินิชัยบางแต่คูนไอ้ท่าเจกาบดอดอ้าวโลกมันเล็กยังมาคลังนุกทวยบาลโลกมันเล็กโลกพลับประกาศเจียสาธิรณะแต่หายท่าโลกมันคลายเทเพราะบ้านนักน้องเอากาบนคูชามติปีในกาบังสำหรับโลกบันเด็ดแกมเลยดอประเจียประยุนี้ชาวเกตาเวียกู้เชี่ยวกาละอ้อสำหรับขมายืนกราวหลังบ้าเบาประช่างนังตะโกนหุ่นระบาดขวางประช่างนังกาครุบโครงกัมพูชีระบาดปูขนาดปะกมินิได้ยุ่นบังการนั้นประช่างนังวัตเมียนระบาดปูยุ่นกันโต้นังครุบสถาบันดังนอมรัฐในกัมพูชีนี่คือเจ้ากาลอ้อเพราะเป็นตายตามการเทียบสตองเมอร์ชีพจอในการต่อสู้เคืองทากำลังต่อสู้รบกไม้จอกตายฟังนะจากนี้เพราะถ้วยบาจังขยมจังโลกแหนียงจังหลายบางที่เยี่ยมเลิกตึกจัดถ้าคุณยืนคือเจ้าจะไหวหรอคุณยืนอัตตาเหอัตนาเนียถาวคุณยืนมีไอให้เจ้าตีปึ้งรบกคุณยืนผมต้องสุนขึ้นท่าหนังอายจะรุมปึ้งเอาเนี่ยนะเราช่วยเยิ้งหนูเลยช่วยคือไอ้สั้นไอ้เทวดาอาทิตย์ก้อนหนึ่งมาช่วยเยิ้งไอ้ดุตัวไอ้ลิเชลตัดดาก็พันตายคลายเยิ้งบางเต้าบำบัดสมาร์ดได้มาฉลาดฉลาดประกาศเปลี่ยนยูเตนนะดำไว้บังวักบังฮัดไอ้คนไอ้รึ่งปึ้งคลางคลาลังวิโนดิฉันไงกำหนดเราสำคัญนี้
បាទជានឹងកន្លងទៅដោយគ្មានអ្វីសំខាន់ជាដុំកំភួនអាចកើតមានឡើងទេរួមផ្សំនឹងការចាប់ផ្ដើមយុទ្ធនាការឃោសនាបោះឆ្នោតដែលបានត្រូវប្រកាសបើជាផ្លូវការនៅថ្ងៃសៅរ៍ទី7កក្កដាកន្លងមកនេះផង បាទតាក្នុងដំណើរឆ្ពោះទៅកាន់ការបោះឆ្នោតថ្ងៃ29កក្កដានឹងមានព្រឹត្តិការណ៍អ្វីកើតឡើងទៀតព្រឹត្តិការណ៍ដែលអាចធ្វើឲ្យការបោះឆ្នោតដួលរលំទៅបាននោះតើនឹងមានទេបានមានវ៉ាជាច្រើនវ៉ាច្រើនប្រភេទណាដូចជាវ៉ាអើវ៉ាដៃខ្មោចវ៉ាពេជ្រវ៉ាមាសវ៉ាផ្ដៅវ៉ាពោះវ៉ាគុយវ៉ាយាវវ៉ានេះវ៉ានោះវ៉ា បានចាប់ឆ្នាំថាឆ្នាំនេះហើយលោកពូឆ្នាំនេះជាឆ្នាំបញ្ចប់នៃវិបាកកម្មរបស់មាតាកម្ពុជាយើងហើយបាទខ្មែរយើងមានសុតិធិជានិច្ចខ្ញុំរៀបសន្យានេះមកយូរហើយបាទឆ្នាំនេះហើយឆ្នាំនេះហើយមានការផ្លាស់ប្ដូរឆ្នាំនេះហើយអាចចម្រៃខ្វាននៅប្រកាសស្លាប់តៃហោឬក៏ត្រូវផ្ទះបាញ់ឬក៏ស្អីនឹង តែក៏ឃើញមានអ្វីប្រាប់ដូចថាបាទនៅនាងនៅចាំលោកអាចារ្យប្រាជ្ញមានរបស់កូនយើងបានដែរទេលោកអាចារ្យប្រាជ្ញមានបារមីព្រះអង្គធំស្អីផងគាត់នៅក្នុងគូលែនឬក៏នៅវាលបីរងបួនហើយអស់ហ្នឹងបាទតែតែប្រាប់ថានឹងមានការផ្លាស់ប្ដូរមានការផ្លាស់ប្ដូរក្នុងឆ្នាំហើយមួយឆ្នាំទៀតអាចារ្យប្រាជ្ញមាន កិច្ចខ្មែរសុតិធិនិយមមានសង្ឃឹមជានិច្ចថានឹងមានបារមីពីបរមបុរាណមកជួយកំទេចសត្រូវរបស់ខ្មែរមិនថាយួនឬចិននោះទេប្រភេទឈាមដាក់ពោះដំរីនៅទន្លេបួនមុខនោះរួចហើយបារមីក៏មិនឃើញដឹកមុខចេញមកជួយយើងតទៅសោះលោកអាចារ្យរបស់ខ្ញុំត្រូវអស់លុយជួយឧបត្ថម្ភគ្រប់បារមីនឹងរាល់ខែ ខ្ញុំសួរថាចុះបើបារមីពូកែទាំងអីដែរមិនដឹកមិនស្វែងរកកំណត់យកមកជួយកូនជួយចៅជួយអ្នកចាំទ្រជួយអ្នកដើរតាមបែរជាចាំរៃអង្គាសលុយពីពួកគេទៅវិញចឹងលោកអាចារ្យក៏ប្រាប់ថាព្រះអង្គមិនរៃអង្គាសទេគឺខ្លួនគាត់ទេដែលចង់ជួយព្រោះជាសទ្ធារបស់គាត់ ក្រុមគេលុយឲ្យបារមីដើម្បីយកទៅធ្វើបុណ្យបង្កើនអានិសង្សដល់យើងទីតាកថាអញ្ចឹងបាទខ្ញុំថាឈប់ជឿបារមីដែលសុំលុយពីកូនចាប់តទៅទៀតទៅវាជារបររស់ស៊ីរបស់គេបាទបើគេពូកែមែនគេត្រូវស្រូបយកទ្រព្យសម្បត្តិមាសតិចមហាសាលចេញមកពីតាមរូងភ្នំប្រងឈើផ្សេងៗហើយបើពូកែមែនត្រូវចេះ ចេះខាបយកលុយយកកាក់ប្រាក់កាសពីក្រុមមនុស្សអន្តរដ្ឋជាតិរំរុករួចពួរអខ្វាងយកមកចែកចាយឲ្យអ្នកដែលគេជឿដែលគេដើរតាមខ្លួននឹងទៅត្រូវបាទបាទធ្វើបែបនឹងទៅគេហៅថាជាបរមមេធោណាជាកំពូលទីពឹងរបស់យើងពិតប្រាកដបាទចាំតរៃអង្គាយកឈាមពីក្តាមដដែលនឹង ខ្ញុំថាយើងក៏មិនដកខ្លួនចេញមកឲ្យឆ្ងាយទៅស្រុកខ្មែរមានពួកបោកនឹងច្រើនសែនច្រើនមានគ្រប់រូបបែបមានទាំងស្លៀកខោអាវពោះសណាស្លាក់កោក្បាលខ្លះមិនកោក្បាលមានទាំងសង់ដូចជាសង់ពុទ្ធសាសនានឹងក៏មានបោកនឹងក៏ច្រើនដឹងនិយាយមែនទេពួកអាឡាជីនឹងវារោស៊ីគ្រប់ ពិធីមិនមែនសង់នឹងអស់ទៅតែអញ្ចឹងទេតែមានបាទនៅក្នុងចំណោមសង់យើងនឹងគឺមានពួកសង់ដែលមិនមែនសង់បាទបាទខ្ញុំនិយាយអញ្ចឹងលោកអ្នកនាងខ្លះអាចនឹងឡងមកខ្ញុំវិញថាចុះទៅបិទសានសវិតហើយមិនចេះរីអង្គាសលុយឬទៅស្រែកសុំលុយងូតងូតស្ទើរទៅរាល់ថ្ងៃមិនក៏និយាយថាមិនចូលចិត្តនិយាយពីរឿងលុយរឿងកាក់ប្រាក់កាស តែក៏អំពាវនាវសំលុយស្ទើរមិនខានមួយថ្ងៃទេបាទដំបូងបង្អស់ខ្ញុំមិនដែលអួតអាងថាជាបារមីសអីទាំងអស់ខ្ញុំជាពុទ្ធជនមនុស្សផោមស្អុយដោយគេដូចឯងសូត្រគាថាអាគមតែមួយក៏ចាំមិនទៅបានផងខ្ញុំបបួលលោកអ្នកនាងពេញឆ្នោតទៅថ្ងៃនេះ
ក៏ប្រុសតែចង់មានលុយដែរខ្ញុំចេញទៅទិញស្ដាប់រាល់ថ្ងៃប្រហោះហើយក៏ខុសគឺមិនត្រូវឆ្នោតនៅឡើយសោះរៀងរាល់ថ្ងៃសុខនិងថ្ងៃសៅរ៍យ៉ាងទៀតខ្ញុំបានអំពាវនាវសុំជំនួយព្រោះខ្ញុំធ្វើវិទ្យុនេះក៏ត្រូវការប្រាក់ឧបត្ថម្ភខ្ញុំទៅមានរដ្ឋាភិបាលឯណាមកឧបត្ថម្ភដោយវិទ្យុ VOA RFA RFE ABC ស្អីអស់នោះខ្ញុំនៅរស់បានសប្បាយក៏ដោយសារតែជំនួយដាក់ទៀនពីមិត្តអ្នកស្ដាប់តែប៉ុណ្្នឹងបាទយ៉ាងទៀតឥឡូវនេះខ្ញុំបានទទួលការទុកចិត្តពីសមាជិកជ្រើសរើសឲ្យមកជួយដឹកនាំគម្រោងបរិយអង្គរដែលនៅមិនទាន់កើតចេញជារូបជារាងច្បាស់លាស់នៅឡើយក្រោយពីបានទិញដីមួយផ្ទាំងធំនៅចុងកាត់មញោកនៃរដ្ឋ North Carolina នោះមកហើយទេសកកម្មដំបូងដែលត្រូវធ្វើគឺខ្ញុំអំពាវនាវបាទត្រូវការអំពាវនាវសូមឲ្យសមាជិកជួយគាំទ្រដើម្បីឲ្យគម្រោងយើងអាចធ្វើដំណើរទៅមុខបានហើយរោគវិធីផលិតចំណូលបានដោយខ្លួនឯងធ្វើឈប់ពឹងពាក់លោកអ្នកនាងខ្ញុំជំរាបហើយជំរាបទៀតនេះក៏ស្ទើរតែរាល់ថ្ងៃដែរថាដើម្បីឲ្យគម្រោងយើងវាគឿមគឿមទៅមុខបានយើងចាំបាច់ត្រូវតែមានថង់មេនិងឯកសារផ្សេងផ្សេងដែលខាងរដ្ឋគេតម្រូវឲ្យមានដូចមាន sketch plan site plan topographic survey construction plan ជាដើមបាទយើងត្រូវចំណាយលុយច្រើនទៀតណាទេសកកម្មស្វែងរកប្លង់នេះត្រូវការលុយព្រោះត្រូវជួលក្រុមហ៊ុនធ្វើផែនទីឲ្យគេវាស់វែងផ្នែកសូរិយោដីឬអីហ្នឹងបាទការបានប្លង់ឬផែនទីនោះហើយយើងក៏នឹងអាចឈានទៅដល់ការសាងសង់សំណង់ដែលយើងចង់សាងនេះយ៉ាងនឹងយ៉ាងទៀតគឺការចែកដីធ្លីជូនសមាជិកដែលប្រាថ្នាចង់មកសាងសង់ផ្ទះសម្បែងនៅក្នុងសហគមន៍បរិយអង្គរឬចូលមកអភិវឌ្ឍដីនៅទីនេះដូចជាមកប្រកបមុខរបរកសិកម្មដាំដុះជាដើមនេះគឺជាផ្នែកខាងសហគមន៍វាឯផ្នែកសាងសង់គឺជាផ្នែកខាងមជ្ឈមណ្ឌលវប្បធម៌ដែលចាំបាច់ត្រូវតែស្វែងរកចំណូលយ៉ាងសកម្មជាអតិបរមាដូច្នេះហើយទើបមិនមែនជារឿងចម្លែកអ្វីទេដែលខ្ញុំស្រែកអំពាវនាវរកប្រាក់ឧបត្ថម្ភពីសមាជិកនិងសប្បុរសជនស្ទើរតែរៀងរាល់ថ្ងៃនោះទី1ខ្ញុំសូមឲ្យសមាជិកជួយ100ក្នុងមួយឆ្នាំបើលោកអ្នកនាងប្រាថ្នាចង់ឃើញគម្រោងយើងដើរទៅមុខត្រូវតែជួយខ្លះមកខ្ញុំសូមសន្យាឬឲ្យខ្ញុំស្បាត់ក៏បានថានឹងមានការបង្ហិនបង្ហោយលុយរបស់លោកនេនានិងរបស់ខ្ញុំជាដាច់ខាតបើជាខ្ញុំថារបស់ខ្ញុំព្រោះខ្ញុំក៏ចូលលុយបង់ថ្លៃសមាជិកភាពនេះដែរបាទខ្ញុំជឿច្បាស់ថាអ្នកណាដែលហ៊ានក្បត់នឹងការទុកចិត្តរបស់សមាជិកអ្នកនោះនឹងជួបតែរឿងក្តៅក្រហាយរហូតដល់ថ្ងៃស្លាប់ Breach of Trust គឺជាភាពបោកប្រាស់សិក្ដីនឹងទៀងត្រង់គេចាត់ទុកថាជាអក្រិតកម្មមួយដែរបាទអាចជាប់គុកជាប់ច្រវាក់មិនមែនជារឿងលេងសើចទេដូច្នេះខ្មែរយើងចាំបាច់ត្រូវរៀនពីបញ្ហាផ្លូវច្បាប់នេះផងបាទខ្ញុំក៏នៅតែបន្តអំពាវនាវសូមជំនួយតទៅទៀតគឺសូមពីបងប្អូនកូនក្មួយជាសមាជិកចំនួន295ហ៊ុនដែលនៅមិនទាន់បងគ្រប់សូមឲ្យបងខាមកក្នុង295ហ៊ុននេះមានលោកអ្នកនាងខ្លះនៅខ្វះតែ100ដុល្លារទៀតប៉ុណ្ណោះរហូតដល់ខ្វះ1000ដុល្លារក៏មានមានគាត់យើងស្នើឲ្យធ្វើចេះធ្វើឲ្យចោះដើម្បីគៀបសង្កត់ឲ្យលោកអ្នកនាងដែលនៅបងមិនគ្រប់នឹងឆាប់ឆាប់បងមកតែខ្ញុំគិតថាវាមិនគួរធ្វើយ៉ាងនឹងទាំងអស់នោះទេគឺដល់ពេលលោកនាយនាងមានលទ្ធភាពលោកនាយនាងក៏នឹងបង់មកដោយខ្លួនឯងព្រោះតែសំក្តីមេត្តាប៉ុណ្ណោះព្រោះបានជាជួយមកហើយចង់ឲ្យជួយឲ្យវាកាប់ឃ្លៀកតម្ដងទៅតែមុននឹងលោកនាយនាងធ្វើដូចនេះបានលោកនាយនាងត្រូវតាមមានការទុកចិត្ត
ខ្ញុំជ្រាបរឿងហ្នឹងបាទដូច្នេះហើយបានជាខ្ញុំព្យាយាមធ្វើឲ្យមានការទុកចិត្តថាប្រាក់ដែលលោកនាងចូលធ្វើវិភាគទានមកហ្នឹងនឹងមិនបាត់ទៅណាដោយអត់មានតម្លាភាពនោះទេត្រូវតែមានតម្លាភាពបាននិយាយថាមានកណនីយភាព accountability ទៅណាប្រាក់100ឬ200ឬប្រមាណក៏ដោយខ្ញុំមិនបន្តលោកអ្នកដែលមិនព្រមបង់មកទៀតនោះឡើយព្រោះវាជាសិទ្ធិរបស់លោកអ្នកនាងក្នុងការមិនទុកចិត្តគម្រោងឬអ្នកដែលនៅពីក្រៅគម្រោងដែលមិនព្រមធ្វើតាមពាក្យសន្យានោះបាទវិធីមួយទៀតដែលកូនយើងអាចស្វែងរកចំណូលបានគឺចាត់ event គឺធ្វើកម្មវិធីរៃអង្គាសប្រាក់ជារាត្រីសមោសឡើងក៏ប៉ុន្តែវិធីបែបនេះធ្វើបានតែដើម្បីមជ្ឈមណ្ឌលវប្បធម៌តែប៉ុណ្ណោះដែលនឹងត្រូវបញ្ជូលឲ្យនៅក្រោមទង់ក្រោមដំបូលរបស់មូលធិខ្មែរពិភពលោកដែលបានទទួលឋានៈជាអង្គការអេតស្វែងរកកម្រៃរួចស្រេចទៅហើយតែប៉ុណ្ណោះបាទបើសិនជាយើងរៃអង្គាសប្រាក់ដើម្បីទៅជួយបរិយាកោអ៊ីងអានេះខុសច្បាប់បាទច្បាប់គេមានគេអាចចាប់យើងបានដូច្នេះនៅថ្ងៃសៅរ៍ទី18ខែសីហាខាងមុខនេះលោកអនុប្រធានថច្ចន្ទីម្ចាស់ហាងរៀងនៀកនៅ Charlotte ក៏នឹងរៀបចំរៀបរៃសមាគមឡើងដើម្បីប្រមូលថវិកាសាងវត្តភ្នំក្នុងមជ្ឈមណ្ឌលវប្បធម៌ខ្មែរពិភពលោកខ្ញុំក៏ឆ្លៀតឱកាសនេះសូមអញ្ជើញលោកអ្នកនាងដែលមានលទ្ធភាពអាចចូលរួមបានសូមអញ្ជើញទៅរួមតុទទួលទានបាយល្ងាចនៅហាងវាំងនៀកដោយយើងគិតថ្លៃម្នាក់40ដុល្លារមានម្ហូបទាំងអស់5មុខថាមួយមុខ5ដុល្លារទៅចុះក៏នឹងអស់25ដុល្លារទៅហើយនៅសល់15ដុល្លារទៀតត្រូវចេញថ្លៃទីកន្លែងជួលវងតន្ត្រីនិងជួយសាងវត្តភ្នំបាទដូច្នេះលោកអ្នកនាងគិតមើលនៅសល់ប៉ុន្មានដើម្បីជួយធ្វើវត្តភ្នំនោះតែយើងក៏ត្រាំបានបាទព្រោះចាំបាច់ត្រូវតែត្រាំខ្ញុំគិតថាមួយតុក10នាក់បាន100ដុល្លារបើលក់សម្បត្តិបាន30តុកក៏គង់តែបាន3000ដុល្លារសម្រាប់ជួយកសាងវត្តភ្នំរបស់យើងនោះដែរបាទសូមគុំភ្លេចថ្ងៃសៅរ៍ទី18សីហានៅភោជនីយដ្ឋានយ៉ាងនេះក្រុងឆាឡុតបានហើយនៅខែកញ្ញាខែទី9យើងក៏នឹងមានគម្រោងធ្វើបុណ្យអអំបុកសម្ពះប្រខែនៅឯបរិយអង្គរផងដែរបាទស្រូវដែលលោកយសរុននិងក្មួយសុភ័ក្រសូបានដាំឆ្នាំនេះដុះលូតលាស់ល្អណាស់បាទយើងសង្ឃឹមថានឹងមានស្រូវឲ្យច្រូតហើយមានពិធីដាល់អំបុកនៅក្នុងឱកាសបុណ្យ Labor Day ឆ្នាំ2018នេះផងបាទ Long Weekend តាមខែកញ្ញាសូមអញ្ជើញលោកអ្នកនាងទៅបោះតង់នៅបរិអង្គក្នុងបរិយាកាសជាបងប្អូននិងមិត្តបាទខ្ញុំសូមបញ្ជាក់ម្ដងទៀតថាបរិអង្គ Inc គឺជាក្រុមហ៊ុនដែលស្វែងរកកម្រៃមិនមែនជាអង្គការសប្បុរសធម៌ឬជាវត្តវារអារាមនោះទេបរិយង្គរ Inc ជា C Corporation ក៏ប៉ុន្តែបរិយង្គរ Inc ជួលដីមួយដុំទំហំប្រមាណជា60 acres ក្នុងតម្លៃថោកសែនថោកឧទាហរណ៍ក្នុងតម្លៃ1ដុល្លារក្នុងមួយឆ្នាំឲ្យមជ្ឈមណ្ឌលវប្បធម៌ខ្មែរពិភពលោកដែលនឹងជាអង្គការរួចពន្ធដារដូច្នេះលោកនាងដែលធ្វើអំណោយឬជួយឧបត្ថម្ភមជ្ឈមណ្ឌលវប្បធម៌នឹងអាចយកវិក័យប័ត្រឬសម្បត្តិទទួលស្គាល់អំណោយទៅកាច់ពន្ធប្រចាំឆ្នាំជាមួយនឹង IRS បានបាទឥឡូវនេះខ្ញុំសូមពេលមួយរយៈដើម្បីរៀបចំបាទมันមានអ្វីស្មុគស្មាញទេគឺយើងនឹងយកមជ្ឈមណ្ឌលវប្បធម៌នេះទៅដាក់នៅក្រោមដំបូលរបស់មូលនិធិខ្មែរពិភពលោកធ្វើឲ្យមជ្ឈមណ្ឌលនេះក៏មានឋានៈមិនចាំបាច់បង់ពន្ធតាមកូដលេខ501C3 របស់ IRS នោះដែរបាទបានជាជម្រាបអំពីមូលនិធិខ្មែរពិភពលោកទៅហើយខ្ញុំសូមជម្រាបថាប្រាក់ទុនរបស់មូលនិធិចំនួន 37,000 ដុល្លារស្ថិតនៅក្នុងធនាគារប្រកបដោយសុវត្ថិភាពដដែលបាទ
ខ្ញុំបានដក5000ដុល្លារយកទៅទិញដូរ Bitcoins ឬ Cryptocurrencies ដែលមានលោកលេខាវិភាគីជាអ្នកទទួលខុសត្រូវរឿងទិញរឿងលក់ Bitcoins នឹងខ្ញុំមិនអាចយកប្រាក់ដែលនៅសល់គឺ32000ទៅបណ្ដាក់ទុនយ៉ាងណាឲ្យបានកម្រៃច្រើនខណៈនេះនោះទេព្រោះរោគអ្នកទុកចិត្តជួយយកទៅបណ្ដោះឲ្យនឹងវាមិនទាន់បានបាទតែក៏មានគំនិតខ្លះៗដែរក្រំតែមិនទាន់ចេញរូបរាងហើយឥឡូវរវល់តែរឿងបរិយអង្គរតាមទៀតដូច្នេះខ្ញុំសូមបង្កក់គម្រោងនេះមួយរយៈទីសិនបាទក្រំតែចង់ជម្រាបសមាជិកថាប្រាក់នេះខ្ញុំមិនប៉ះពាល់វាទេអាចនឹងបើកគណនីថ្មីដើម្បីឲ្យបានការប្រាក់មកខ្លះប្រសពថ្ងៃនោះនៅក្នុង business account អត់មានបានស្អីទេបាទតាមពិតប្រាក់ទុនរបស់យើងវាតិចពេកផងខ្ញុំមានហ៊ានប្រកាសហៅភាគហ៊ុនបន្ថែមទៀតព្រោះនៅរោគអ្នកដែលមានសមត្ថភាពពង្រីកមូលនិធិនេះមិនតាន់បានឡើយបើលោកញ៉ាវិភាគីលេង Bitcoins បានទទួលជោគជ័យខ្ញុំក៏នឹងសុំឲ្យលោកជួយចាត់ការនឹងប្រាក់30000ទៀតដែលនៅសល់នោះគោលដៅរបស់យើងគឺយកផ្លែផ្កានៃការបណ្ដាក់ទុនទៅជួយសង្គ្រោះកូនខ្មែររួមមានផ្ដល់អាហារូបករណ៍ដល់សិស្សដែលក្រីក្រតែរៀនពូកែជាដើមអរលោកនេះជាទីណត្រីថ្ងៃនេះខ្ញុំត្រូវធ្វើដំណើរចាកចេញពីបរិយាកាសមួយរយៈសិនហើយព្រោះថាខ្ញុំមានធុរៈផ្ទាល់ខ្លួនច្រើនយ៉ាងខ្ញុំបានរៀបចំអ្វីរួចហើយដែលចង់រៀបចំដូចជាការបដូរ account បដូរឈ្មោះបញ្ជីធនាគារជាដើមបាទកាលពីថ្ងៃចុងសប្តាហ៍គឺថ្ងៃសៅរ៍ថ្ងៃអាទិត្យម្សិលមិញហ្នឹងខ្ញុំនិងភរិយានៅចាំបរិយអង្គរតា2អ្នកម៉ងម៉ងជាមួយនឹងឆ្កែ3ក្បាលធ្វើឲ្យខ្ញុំសម្រេចចិត្តថានឹងចិញ្ចឹមឆ្កែទាំងនេះគឺនឹងមានហៅ animal control មកចាប់យកទៅទេព្រោះយ៉ាងហើយណាស់វាក៏ជួយស៊ីបាយសម្លោះដែលនៅទេសល់របស់យើងជាជាងយកទៅចាក់ចោលធ្វើឲ្យស្អុយបរិស្ថានបើស្អីមិញខ្ញុំបានទៅទិញថ្នាំសម្រាប់ចៃសម្រាប់ទឹកកាយយកមកលាបលើខ្នងចាប់ពីក្បាលដល់កន្ទុយរបស់ឆ្កែទាំង3ក្បាលព្រោះវាមានទឹកកាយនិងចៃច្រើនណាស់ខ្ញុំបានសុំឲ្យលោកក្មួយសុភ័ក្រជួយងូតទឹកឲ្យវាដោយខ្ញុំបានពេញសាប៊ូងូតទឹកសម្រាប់ឆ្កែមកមួយដបផងចាំដល់ខ្ញុំត្រឡប់មកវិញយើងនឹងយកឆ្កែទាំងនេះទៅចាក់ថ្នាំការពារជំងឺឆ្កែឆ្កួតហើយអាចនឹងពាក់ប្រឡៅកឲ្យវាទាំងនេះព្រោះក្រៅពីព្រុសមនុស្សចម្លែកហើយឆ្កែក៏នៅជួយខំកណ្ដុលខំពោះខំអីឲ្យទៀតផងបាទមានប្រយោជន៍បាទតែការពីថ្ងៃសៅរ៍និងថ្ងៃអាទិត្យក្មួយសុខុមតូម៉ាស់កែវនិងគ្រូសាបានមកដឹកក្មួយសុភ័ក្រសូទៅក្រុងឆាឡុតដើម្បីទៅចូលរួមពិធីបុណ្យខួបកំណើតឆ្នាំទី2របស់ចៅលោកតាមខាន់បាទគឺកូនរបស់ក្មួយសខនតែនដែលផ្លាប់ជួយបរិយអង្គរយើងធ្វើទស្សនវដ្តីបរិយអង្គរក្បាលទី1មុននឹងទៅក្មួយសុភ័ក្របានយកកំភ្លើងអាការមកឲ្យខ្ញុំទុកការពារខ្លួនព្រោះមិនមានអ្នកណាសោះម្ដុំនេះបាទមែនទេគឺមកការពារខ្លួនខ្ញុំនោះទេនៅមានការពារបរិយអង្គរឡើយបរិយអង្គរអត់បាត់តណាទេតែខ្ញុំអាចបាត់បានបាទដូច្នេះខ្ញុំមានអាវុធដល់ទៅ3ដើមគឺកំភ្លើងដែលម៉ែចាយឲ្យនៅចន្លោះផ្លូវនោះម្ដើមកំភ្លើងកាវទៀតនៅនឹងចង្កេះម្ដើមហើយក៏អាកាចិនធ្ងន់កណ្ដុកម្ដើមទៀតបាទចៅណាហ៊ានទៅចូលមកឆាឆៅដល់មើលបាទពេលនេះដល់មើលសម្រាប់ទូកំជួយបុណ្យឯករាជ្យ 4th of July គឺមានកន្លែងខ្លះក្រុងខ្លះគេអបអរសាទរថ្ងៃបុណ្យឯករាជ្យរបស់គេខុសៗគ្នាបាទនៅក្រុងរូឡាំងគេធ្វើនៅថ្ងៃអាទិត្យបាទគេបានបាញ់ជំជួយផ្ទុះប្រៅមកឬដល់យើងនៅអៃបរិអង្គបាទខ្ញុំក៏ចេញទៅក្រៅបាញ់រៀងមកប្រៅមកអាការមកប្រៅព្រោះលោកតាមខាន់បានទិញក្របមកផ្ទុកឲ្យប្រើជាច្រើនខ្ញុំបាននិយាយជាមួយនឹងរបងយសរុន
អតីតអនុប្រធានរដ្ឋអង្គរតាមទូរស័ព្ទកាត់ឈីក្បាលជង្គង់ណាដូច្នេះទើបមិនបានតាក់ទងអីនឹងខ្ញុំយូរដែរខ្ញុំបានសូមឲ្យគាត់មកជញ្ជូនសម្ភារបំពាក់និងរបស់របរផ្ទាល់ខ្លួនចេញពីបន្ទប់ដើម្បីឲ្យខ្ញុំអាចមានទីស្នាក់នៅធ្វើការផងដេកផងចាំយាមបរិអង្គរអរិទ្ធបុលដោយគេដោយឯងឡើងបាទលោកបានសន្យាថានៅមកដឹកជញ្ជូននៅសប្តាហ៍ក្រោយហើយលោកក៏បានប្រាប់ខ្ញុំដែរថាលោកប្រធានអោកសឿមនឹងចូលមកជញ្ជូនអីវ៉ាអីវ៉ាន់របស់លោកនៅថ្ងៃច័ន្ទនេះផងដែរបាទច្បាស់ជាមិនបានជួបគ្នាទេព្រោះទម្រាំលោកមកដល់បរិអង្គរខ្ញុំក៏ចេញធ្វើដំណើរត្រឡប់ទៅវើជីញាបាត់ទៅហើយយ៉ាងណាក៏ដោយខ្ញុំនឹងនៅរហូតដល់វាកាត់ម្រាមដៃរួចធ្វើប៉ាសពតអតីតយាអឺទីរៈរៀបការចៅស្រីនៅចុងខែហើយនឹងជួបជាមួយនឹងមិត្តភក្តិបាទដែលគេមកពីបរទេសបាទមានបន្ទោគ្នាគេប្រាប់ខ្ញុំថាមានការជូនពោជ័យឲ្យខ្ញុំច្រើនណាស់គេថាអញ្ចេះគេថាចាំមើលវាធ្វើបានប្រមាណខ្យល់ទៅអួតខ្លាំងណាស់នោះបាទខ្ញុំអត់អួតថាធ្វើអីបានទេខ្ញុំនឹងសុំនៅតែមួយអាណត្តិទេព្រោះមិនដឹងវាធ្វើស្អីផងនោះក្រៅពីធ្វើតាមគម្រោងរបស់យើងហើយបានឬមិនបានសូមរងចាំមើលក្នុងរយៈពេល2ឆ្នាំដំបូងខ្ញុំនឹងធ្វើនៅអ្វីដែលគួរធ្វើនោះឲ្យអស់ហើយខ្ញុំអាចលាចេញពីតំណែងទុកឲ្យអ្នកដតីគេមកធ្វើវិញបាទសម្រាប់ខ្ញុំរឿងបែបនេះវាងាយនឹងសម្រាប់ចិត្តទេបាទខ្ញុំមិនបានគិតថាការបានមកកាន់ការទីនេះទៅវាប្រសើរល្អអីណាណានោះទេតែថាវាចាំបាច់ត្រូវទៅធ្វើព្រោះយើងបានសន្យាថានឹងធ្វើទៅបិណ្ឌរបស់យើងឲ្យខ្លាយទៅជាការពិតនោះដូច្នេះក៏ត្រូវតែព្យាយាមធ្វើបាទបាទមេបាទមេបាទមួយខែ9ថ្ងៃក៏កន្លងផុតទៅហើយដូច្នេះមិនយូរទេបាទចាំមិនយូរទេខ្ញុំនឹងទៅហើយបាទសូមឲ្យលោកអ្នកនាងទាំងអស់គ្នាមានសុខភាពល្អហើយសូមឲ្យសុខសប្បាយខ្ញុំសូមជម